អូដល់ពេលហ្នឹងពេលដេញពីណាមក គាត់បុកខ្ញុំយ៉ាងថាមិនគាត់បុកខ្ញុំទេគាត់ជាខ្ញុំតាំងពីនៅក្រោយបែរុស្ស៊ីបង បាទអញ្ចឹងមកន័យថាអូនឯងតាមតាំងពីហ្នឹងមក តាមតាំងពីនឹងម្ដងនេះហើយម្ដងនេះគាត់បុកឡានការ៉េ បុកឡានការ៉េ ពេលហ្នឹងខ្ញុំសួរគាត់ថាយ៉ាងថាបងបើឯងបើកឡានអញ្ចឹងបើឯងចង់ប្រមាថជីវិតពួកខ្ញុំមែនបើឯង បាទ បើគាត់អាចទៀនមកខ្ញុំសួរមកបងឯងថាបើឯងបើកឡានអញ្ចឹងបានន័យថាម៉េចដល់ពេលហើយគាត់អត់ឈប់ទេគាត់អត់ឈប់ហើយគាត់ទាទាំងគាត់ធ្វើគាត់ទាទាំងម៉ូតូហ្នឹងទៀត បាទ ហើយប៉ូលីសហ្នឹង4 5នាក់ទៀតគាត់កិនម៉ូតូហើយគាត់ជិះមក កិនម៉ូតូ កិនម៉ូតូសង24ទៀតបង អញ្ចឹង ដល់ពេលម្ដងនេះវាស្រាគាត់បុកមួយឡានក្រែគាត់ទៅមករួចទៅមករួចក៏ខ្ញុំចាក់គាត់ជាប់ដល់ហ្នឹង ចូលឡានការ៉េគេទៅបាត់ទៅ បាទ អូ ហើយដល់ពេលអញ្ចឹង រថយន្តព្រុសមួយគ្រឿងបានប៉ះម៉ូតូខាងដឹកជញ្ជូននៅខាងម្ដុំខាងក្រោយពេទ្យរុស្ស៊ីហើយរថយន្តនេះគឺអត់ព្រមឈប់ទេបើករត់មកដល់ចំណុចផ្លូវវែងស្រេងបើបុកគេមកតង់ទៀតហើយឥឡូវនេះម៉ូតូពីរគ្រឿងដែលបានយកមកដាក់បាំងពីមុខរថយន្តគាត់បើកបរដោយប្អូនប្រុសម្នាក់ដែលបានប៉ះម៉ូតូខាងដឹកជញ្ជូនបាទរបស់បងប្អូនហ្នឹងគឺនៅម្ដុំខាងក្រោយពេទ្យរុស្ស៊ីហ៎ហើយគាត់ខាត់ឈប់និយាយគ្នាគាត់បែរជាមិនព្រមឈប់បើករថយន្តរត់បាទតាំងពីខាងក្រោយពេទ្យរុស្ស៊ីមកដល់ចំណុចផ្លូវវែងស្រេងទើបខាត់បានហើយមកបុកគេមកតង់ទៀតបាទបុករថយន្តគេមកតង់ពីក្រោយទៀតនេះហើយរថយន្តរងការខូចខាតធ្ងន់ធ្ងរខ្លាំងមែនទែននៅចំណុចបាទទីតាំងតាមរយផ្លូវវែងស្រេង ចិត្តនឹងច្រកចូលបាទផ្សារវិតមីនក្នុងទឹកដីសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយរថយន្តព្រុសពាក់ស្លាកលេខភ្នំពេញពី BX 0309បាទនោះនៅចំណុចទីតាំងកន្លែងកើតហេតុនេះតែម្ដង បងបើសិនគាត់ត្រូវណាខាងអីគាត់តែមិនបាំងរត់ បាទបាទ ហើយពួកខ្ញុំអត់ថយទេហើយខ្ញុំជិះចេញមកហើយខ្ញុំជិះឯប្រកាន់ស្ដាំទេគាត់ជិះវ៉ាគេផ្សេងហើយគាត់និយាយលេខកូដហើយគាត់ស្វឹងហើយ បាទ ក្នុងឡាន ណាត់កងឡានបាត់តកងឡានបាត់ទៀតហើយបាទតកងឡានបាទមិញនៅនេះឥឡូវទៅបាត់ហើយបាទបងប្រុសពាក់អាវខៀវគាត់អ្នករួមដំណើរហើយបាទអត់ព្រមឈប់ដោះស្រាយគ្នាហើយបើករត់បាទតាំងពីខាងក្រោយពេរុស៊ីមកណាយើងដេញមកម៉ានម៉ូតូមិញ ខាងនោះផ្សេងបាទ ដេញមកម៉ានម៉ូតូមិញ មកចេះមកចេះ ពីម៉ូតូណា បានទៅបាញ់មិនអត់ នោះមែនណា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 បើកដល់ចង្អុលបាញ់ហ៎ណាណាបើកណាណា ខាងពីលើ បាទហាវាម៉ូតូយើងវារបស់ស្រីវាអត់សូវនិយាយខូចប្រហែលវាអាចនឹងវានួនបែកបាញ់តែខាងបតៃខ្ញុំហើយគាត់អត់មានដោះស្រាយខ្ញុំទេថយឡានពួកគាត់គាត់តែសួរខ្ញុំដេញ អត់មានឈប់និយាយមួយ អត់ យើងអីទេ មានឈប់ទេម៉ូតូក៏ខ្ញុំជឿម៉ូតូខ្ញុំមិនដឹងថាម៉ូតូខ្ញុំថយខ្ញុំជិះមកដល់ចឹងមកហើយខ្ញុំជិះពេលខ្លះបើសិនយើងនិយាយស្រួលស្រាប់អាចថាឈរមុខគ្រោះថ្នាក់ដែរបើសិនជាមើលម៉ូតូយើងមានបញ្ហា100ជាង កងតាំងកងទ័រដែលបើកតាមនោះប្រហែលជាប្រហែល ហ្នឹង100ទៅ120ទៅ110 អញ្ចឹង ម៉ូតូខ្ញុំនិយាយត្រង់នេះមុខយើងទាំងអស់ណា130ម៉ូតូខ្ញុំជិះស្រីមក ដែលតាមពីក្រោយពេរុស៊ីមក ហ្នឹងហើយថាម៉ូតូខ្ញុំមុខចុង120ហ្នឹងដេញគាត់មិន បាទ ហើយដេញអត់ទាន់ទេ នៅក្នុងរថយន្តហ្នឹងមានគ្នាប្រហែលអ្នកគាត់ ពីរ ពីរអ្នក គាត់តែបើក អូ បងខ្មៅបងអាវខ្មៅមិញគាត់អ្នកអង្គុយជាមួយ អ្នកអង្គុយជាមួយ តែអង្គុយមុខគ្នា បាទ ហ្នឹងហើយ ហើយបងប្រុសមានត្រូវរបួសកន្លែងណាខ្លះ ដៃ អូត្រូវដៃនោះ ប៉ុណ្ណឹងទេគាត់ថាម៉ូតូខ្ញុំមិនដឹងថាម៉េចទេ បាទ មិនដឹងទេប៉ុណ្ណឹង ហើយមកដល់ចំណុចកន្លែងហ្នឹងបានគាត់បុករថយន្តគេមួយគ្រឿងទៀត ហ្នឹងហើយបុកតែឡានហ្នឹងដឹងថានៅអត់ថាយកទៅបាត់ទេឡានហ្នឹង បុកគេពីក្រោយបងនេះ បុកដៃបុកក្រោយគាត់ចូលលឿនខ្លាំង យើងដេញ ខ្លាំងមែនទេ ដេញគៀកឡានគាត់អត់ ដាច់ហើយជាមកស្តុប ដេញហើយគេមិនស្តុប មកស្តុបវាឆ្ងាយដែរបងឆ្ងាយដែរ គាត់បងជប់តមក អត់ឈប់ទេបងតើមិញបើសិនជា winner មកណែតន់ដល់លេងសិនតន់ហ្នឹងហើយ តាមមកប្រហែលម៉ូតូតាម ពីម៉ូតូអញ ម៉ូតូនេះស្រែកឲ្យគាត់ឈប់ឯពេលហ្នឹង ខ តែខ្ញុំតែទៅកន្លែងអូអ្នកគៀកហ្នឹងតែបុករត់បុករត់បុករត់តែគាត់ ទីតង់វ៉ា ដល់ដល់អាយ៉ែផ្លូវក្រោយបួងកូនខដល់មក ហើយជាបន្តទៅកាក់ឡប់ឡាន ហើយគាត់និយាយមកដូចនេះគាត់ថាខ្ញុំហើយចូលម៉ូតូជិះផ្ទះទេគាត់ថាខ្ញុំកើត ហ្នឹងហើយគាត់ ខ្ញុំឆ្ងល់ខ្ញុំពុំតែឆ្ងល់ឆ្ងល់ដែរជិះផ្ទះនេះគាត់ថាខ្ញុំកើតដែរ ឡានកន្លែងរត់ទៅបាត់ឡាននេះ ចុះឥឡូវហ្នឹងពេលដែលមកដល់ហ្នឹងគាត់បានគាត់មានបានឆ្លើយថាគាត់បានប៉ះជាមួយនឹងយើងទេ អធិស្ឋានបងណាគាត់នោះអត់និយាយទេគាត់អ្នកបើក បាទ អ្នកស្របដំណើរគាត់នឹងនិយាយបកស្រាយទាំងអស់ទោះតែឥឡូវយើងជឿអ្នកស្របដំណើរឬក៏ជឿអ្នកបើក ទោះអ្នករងដំណើរជាមួយនឹងគាត់ហ្នឹងគាត់និយាយថាម៉េច គាត់និយាយថាយើងហៅរឿងគាត់នេះគឺចង់ធ្វើស៊ីគាត់អីផ្សេងៗចឹងទៅ អញ្ចឹង ហើយធ្វើឲ្យយើងអ្នកដឹកជូននេះ Grab អីគេគឺយើងទៅរកស៊ីគាត់ទៅពេលខ្ញុំឆ្ងល់ហើយគាត់អ្នករួមដំណើរទេគាត់និយាយម៉ាត់គាត់រួមដំណើរគាត់មិនគាត់ជាអ្នករួមវិញក៏ពឹកមុខមើលគាត់មើលទឹកមុខបន្តិចឯងបន្តិចក្នុងហើយក៏បន្តិចតទៅ បាទអរគុណច្រើនបាទប្រិយមិត្តទស្សនិកជនដែលករណីនឹងប៉ះតាំងពីបឹងកង្កងមកបាទនេះបងប្រុសម្នាក់គឺគាត់ជាអ្នករួមដំណើរជាមួយបងប្អូនប្រុសនោះបាទគាត់អ្នកបើករថយន្តព្រុសបាទហើយបានប៉ះម៉ូតូតាំងពីខាងម្ដុំបឹងកង្កងទើបអត់ព្រមឈប់ដោះស្រាយទេហើយព្យាយាមបើករថតាំងពីម្ដុំខាងក្រោយពេទ្យរុស្ស៊ីប៉ះវាគ្នាបន្តិចបន្តួចអត់ព្រមឈប់នៃការដោះស្រាយគ្នាហើយបើសិនជាគាត់ឈប់ដោះស្រាយគ្នាក៏វាមិនដល់ថ្នាក់នឹងទេណាអូនណាប៉ះម៉ូតូមួយណាអូនអូប៉ះម៉ូតូនោះណាបើសិនជាគាត់ឈប់និយាយគ្នាដោះស្រាយគ្នាដូចជា ទៅបាត់ហើយ បាទមិនធន់ធ្ងរអីទេបើករថមកបុករថយន្តការ៉េអី ឡានការ៉េលើបងជាប្រុសគាត់ថាឡានការ៉េ អញ្ចឹងមកបុកឡានការ៉េពីក្រោយកតិចខាងមុខបាទមកតង់ទៀតនេះបើគាត់ឈប់ដោះស្រាយគ្នាដែលប៉ះគ្នាតាំងពីនៅម្ដុំខាងម្ដុំពេរុស៊ីនោះវាមិនធ្ងន់ធ្ងរវាមិនខ្លាំងអីទេតែគាត់មិនព្រមឈប់គាត់ប៉ះគេបន្តិចបន្តួចហើយគាត់ចោះបាទនិយាយគ្នាទៅលេងគាត់បើករត់មកហើយមកបុកបាទមកតង់ទៀតបាទនៅតាមរោយផ្លូវវែងស្រេងទើបអ្នកដឹកជញ្ជូនបាទយកម៉ូតូពីរគ្រឿងដាក់បាំងទើបខាត់បានដោយសារគាត់បើកមកបុកគេមកតង់ទៀតបាទបុករថយន្តក្រេមកតង់ទៀតដល់ឲ្យរងការខូចខាតអានេះម៉ូតូដែលស្នាមប៉ះនេះម៉ូតូនេះបាទប៉ះម៉ូតូនេះហើយបងប្រុសនោះក៏លឹកដៃដែលប៉ះនៅម្ដុំក្បែរនឹងខាងក្រោយពេទ្យរុស្ស៊ី ឈប់និយាយមួយយើងភាសាខ្មែរគ្នាតែគាត់តែគាត់ព្រមឈប់គាត់ជន់យកតែម្ដងទើបប្អូនប្រុសអ្នកដឹកជញ្ជូនលើកម៉ូតូដេញតាមមកបាទមកដល់ចំណុចផ្លូវវែងស្រីមកបុករថយន្តក្រេមកតង់ទៀតបណ្ដាលឲ្យរថយន្តបាទរងការខូចខាតធ្ងន់ធ្ងរបាទខ្លាំងមែនតើប៉ះតិចតួចអីអត់ព្រមបាទដោះស្រាយគ្នាបើករថដល់ពេលឥឡូវមកមានបញ្ហាមកតង់ទៅទៀតអញ្ចឹងណាហើយចំណុចទីតាំងនេះគឺសូមបញ្ជាក់បាទនៅតាមរយផ្លូវវែងស្រេងក្នុងទឹកដីសង្កាត់ចំចៅទី1បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ។